បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទថ្ងៃនេះខ្ញុំលើកអត្ថបទនិងព័ត៌មានបាទថ្មីថ្មីទៀតហើយមកជម្រាបជូនដែលមានចំណងជើងថាបងប្អូនជួយប្រុងប្រយ័ត្នទាំងអស់គ្នាក្រុមកម្មកោកម្មការនីរោងចក្រម្នាក់ទៀតហើយបានស្រែកទ្រហោយំដោយសារតែចាញ់បោកគេបាទចាញ់បោកគេយ៉ាងម៉េចទៅប្រិមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាបាទបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តបាទពុកម៉ែបងប្អូនទាំងអស់ complete ជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាំងអស់គ្នាបាទព្រមពេញកាលពេលវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី24ខែតុលាឆ្នាំ2019កម្មកោកម្មការនីរោងចក្រម្នាក់បានចាញ់បោកល្បិចរើសថងមាសហើយត្រូវបានគេល្បួងរំលោភទៅដោះគ្រឿងអលង្ការយកលុយនិងទ្រព្យសម្បត្តិអស់ពីខ្លួនដលីងដែលជាហេតុការណ៍នេះបានកើតឡើងនៅចំណុចក្នុងបរិវេណវត្តព្រាំងឈូកភូមិចែងម៉ែងសង្កាត់សំរោងក្រមខណ្ឌពោធិ៍សែនជ័យនារីរងគ្រោះមានឈ្មោះថាផាន់ផោះអាយុ25ឆ្នាំមុខរបរកម្មការនីរោងចក្រស្នាក់នៅបន្ទប់ជួលក្នុងភូមិត្រពាំងពូសង្កាត់ចំចៅខណ្ឌពូសែនជ័យមានស្រុកកំណើតនៅភូមិថ្មីឃុំដូនកឹងស្រុកកំចាយមៀខេត្តព្រៃវែងនារីរងគ្រោះបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុនាងបានដើរទៅធ្វើការស្រាប់តែមានស្ត្រីម្នាក់បានដើរមកសួរថាមានគេជ្រុះបាត់ថងមាសហើយនាងបានប្រាប់ទៅវិញថាមិនដឹងលៀមនោះស្រាប់តែមានស្ត្រីម្នាក់សង្ស័យម្នាក់ទៀតបានមកប្រាប់ថាខ្ញុំបានរើសបានពេលស្រាយមាត់ថងឃើញសុទ្ធតែលោហៈក្រហមច្រាលពេញភ្នែកហើយនិយាយថាយើងយកទៅចែកគ្នារួមរួចបបួលនាងជិះម៉ូតូចំនួន2គ្រឿងសង់កូរ៉េ1គ្រឿងនិងអាសង់1គ្រឿងទៀតមានគ្នា5នាក់ទាំងរូបនាងហើយនឹងក៏ជិះម៉ូតូទៅបរិវេណវត្តត្រពាំងឈូកលុះដល់កន្លែងកើតហេតុជនសង្ស័យបានលបួងនាងដោះគ្រឿងអលង្ការនិងលុយទូរស័ព្ទអស់ពីខ្លួនរលីងរួចក៏ហុចថងក្រហមឲ្យនាងក្រោយពីក្រុមជនសង្ស័យបានទៅបាត់នារីរូបនោះបានយកថងមាសនោះទៅសួរគេទើបដឹងថាជាខ្សែកកលៃក៏បានស្រែកទ្រហោយំតែម្ដងបន្ទាប់មកជនរងគ្រោះក៏បានទៅដាក់ពាក្យបណ្ដឹងទៅប៉ុស្តិ៍សំរោងក្រមដើម្បីឲ្យជួយចាប់ជនសង្ស័យមកដន់ទាទោសទៅតាមច្បាប់បាទឥឡូវមួយករណីទៀតហើយបាទនារីរងចាក់បាទគាត់ចាញ់បោកគេបាទរឿងល្បិចនេះបាទប្រិមិត្តទាំងអស់គ្នាបាទមានការប្រុងប្រយ័ត្នគឺរឿងនេះដដែលដដែលបាទល្បិចនេះបាទកើតមានយូរមកហើយបាទគឺយើងអីក៏នេះម្លេះបាទមានមាសឯណាយើងទាំងថងអញ្ចឹងបាទយើងគួរតែគិតពិចារណាខ្លួនឯងផងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា